បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងលេងជាប្រចាំថ្ងៃណាបងប្អូនណាបាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនបានរៀបចំជូនបាទគឺថ្ងៃទី9គឺបងប្អូនបានរៀបចំជូនរួចរាល់ហើយបាទចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនណាបងប្អូនបាទអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទអ្នកដែលគាត់អត់ទាន់ Subscribe បាទជួយ Subscribe មួយផងបាទដើម្បីវីដេអូដែលបងប្អូនផុសទៅគឺបានឃើញជាប្រចាំថ្ងៃណាបងប្អូនបាទសម្រាប់បងប្អូនណាដែលគាត់អត់បាន Subscribe បាទអញ្ចឹងគាត់បានមើលតែម្ដងទេអញ្ចឹងស្អែកឬក៏ខាន់ស្អែកទៀតគឺវាអត់ load ឲ្យទេណាបងប្អូនណាបាទអញ្ចឹងបើសិនបងប្អូនចង់បានមើលនៅវីដេអូបងប្អូនជាប្រចាំថ្ងៃបងប្អូនគ្រាន់តែបាទចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីបើកទៅគឺបងប្អូនផុសវីដេអូទៅគឺបងប្អូនអាចនឹងបានឃើញរាល់ថ្ងៃណាបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះបងប្អូនបានរៀបចំជូននៅតម្រុយដើម្បីរៀបចំឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទលេងជាប្រចាំថ្ងៃណាបងប្អូនបាទអញ្ចឹងសម្រាប់ប្រហែលថ្ងៃមុនគឺបងប្អូនបានចេញនៅវីដេអូឲ្យបងប្អូនយកបាទទៅផ្សងសំណាងទេដោយសារបងប្អូនមានការរវល់ការងារផ្ទាល់ខ្លួនណាបងប្អូនបាទអញ្ចឹងចាប់ពីថ្ងៃទី3បាទរហូតមកដល់ថ្ងៃទី9នេះបាទអញ្ចឹងវារយៈពេល4-5ថ្ងៃនេះណាបងប្អូនណាបាទអញ្ចឹងគឺបងប្អូនអត់បានចេញវីដេអូដើម្បីឲ្យបងប្អូនយកទៅបាទផ្សងសំណាងទេបាទអញ្ចឹងក៏សូមអធិស្ឋានផងដែរបាទប៉ុន្តែចំពោះសមាជិកបងប្អូនគឺបងប្អូននៅតែទម្លាក់ឲ្យពួកគាត់យកទៅលេងជាប្រចាំថ្ងៃណាអ្នកដែលគាត់បង់សេវាចូលលេងជាមួយបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះណាបងប្អូនមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងមើលលទ្ធផលកាលពីម្សិលមិញបន្តិចបាទបងប្អូនសម្រាប់លទ្ធផលកាលពីម្សិលមិញបាទសម្រាប់ម៉ោង4:30នាទីបាទបងប្អូនសូមនិយាយចំពោះសមាជិកបងប្អូនបន្តិចណាបាទចំពោះសមាជិកបងប្អូនសម្រាប់ថ្ងៃទីបាទ9បាទកាលពីម្សិលមិញថ្ងៃទី8អធិស្ឋានណាថ្ងៃទី8កាលពីម្សិលមិញបាទគឺយើងបានចូលតែខ្ទង់ទេសម្រាប់ម៉ោង4:30នាទីបាទគឺបងប្អូនឲ្យចិត្ត5និងចិត្ត6បាទអូខ្ទង់ចិត្តណា BC បាទប៉ុន្តែវាចេញចិត្ត3ណាបងប្អូនណាបាទចេញឡើងពីប៉ុសទៀតចិត្ត3បាទប៉ុស B និងប៉ុស D បាទប៉ុន្តែយើងបានចូលខ្ទង់ណាអញ្ចឹងចំពោះសមាជិកបងប្អូនគាត់បានរួចខ្លួនណាចំពោះម៉ោង4:30នាទីបាទប៉ុន្តែចំពោះម៉ោង6:30នាទីគឺយើងបានចូលពេញណាបងប្អូនណាបាទចំពោះម៉ោង6:30នាទីគឺយើងបានចូល15បាទគឺយើងបានចូល15បាទប៉ុស C ណាបងប្អូនបាទអញ្ចឹងបងប្អូនឲ្យ BCD ណាហើយ15និង16បាទហើយនឹងអូខ្ទង់10ណាបងប្អូនបាទអញ្ចឹងយើងចូលបានទាំងលេខក្របចូលបានទាំងលេខអូខ្ទង់បាទអញ្ចឹងពិសេសមែនតើបាទអញ្ចឹងហើយចំពោះមួយលេខទៀតគឺ64ណាបងប្អូនបាទវាចេញទាំងអស់កាលពីម្សិលមិញណាបាទម៉ោង6:30នាទីប៉ុន្តែវាចេញប៉ុសលើណាប៉ុស A ប៉ុន្តែយ៉ាងណាមិញក៏យើងបានចូលបាទលេខក្របលេខ15មកក្របដែរនិងលេខអូខ្ទង់សម្រាប់សមាជិកកាលពីម្សិលមិញបាទអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបាទចង់តាក់ទងចូលសមាជិកក៏អាចតាក់ទងបងប្អូនបានតាមរយៈ Facebook ណាបងប្អូនណាបាទតាមរយៈ Facebook បងប្អូនគ្រាន់តែវាយពាក្យថាបាទឆ្នោតយួនយើងដកឃ្លាមកថ្ងៃនេះបាទហើយបងប្អូនឲ្យនឹងគឺបញ្ជាក់ប៉ុសឲ្យបងប្អូនត្រឹមត្រូវនិងបញ្ជាក់លេខច្បាស់ល្អឲ្យបងប្អូនយកទៅផ្សងសំណាងលេងបាទចឹងទេសម្រាប់បងប្អូនណាដែលគាត់ចង់បានណាកុំភ្លេចគាត់តាក់ទងមកណាបងប្អូនណាបាទដើម្បីបាទយកទៅផ្សងសំណាងលេងជាប្រចាំថ្ងៃបាទហើយសម្រាប់តម្រុយដែលបងប្អូនធ្វើណាគឺរៀបចំជូនឲ្យពុកម៉ែបងប្អូនរួចរាល់ហើយបាទអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់តម្រុយថ្ងៃទី9បាទខែ12ណាបងប្អូនណាបាទខែ12បាទគឺបងប្អូនមានតម្រុយឲ្យបងប្អូនយកទៅលេងហ្នឹងចំនួន4គ្រាប់ណាបាទអញ្ចឹងបងប្អូនអាចយកទៅផ្សងសំណាងបាទមានម៉ោង4:30នាទីនិងម៉ោង6:30នាទីអញ្ចឹងសម្រាប់អ្នកនៅក្នុង YouTube គឺបងប្អូនបានបញ្ជាក់ប៉ុសទេណាក៏សូមអធិស្ឋានបាទអញ្ចឹងបងប្អូនឆ្លាញ់លេខណាឬក៏ចង់បានលេខណាយកទៅផ្សងសំណាងគាត់អាចរើសយកទៅលេងបានណាសម្រាប់អ្នកដែលគាត់មើលនៅក្នុង YouTube បងប្អូនគិតថាល្អបងប្អូនអាចយកទៅលេងឬក៏អាចមើលសិនក៏បានដែរណាបងប្អូនណាបាទហើយសម្រាប់បងប្អូនដោយបងប្អូនបញ្ជាក់អញ្ចឹងអ្នកដែលគាត់ចង់បានលេខល្អអាចតាក់ទង
ចូលសមាជិកបងសេវាលេងបាទគឺបងប្អូនបញ្ជាក់ប៉ោះជូននឹងលេខក្របតិចដើម្បីឲ្យបងប្អូនងាយស្រួលលេងណាបាទអញ្ចឹងបងប្អូនសូមហៅតែម្ដងសម្រាប់ថ្ងៃនេះបាទគឺមាន32បាទ58បាទ94បាទនិង68បាទអញ្ចឹងចំនួននេះចំនួនលេខក្របនេះគឺមាន4ក្របណាបងប្អូនណាបាទអញ្ចឹងបងប្អូនអាចយកទៅផ្សងសំណាងបានបាទហើយសម្រាប់លេខអូខ្ទង់គឺមានអូបាទ2ក្របណាបងប្អូនបាទគឺមានអូ60និងអូ90បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន694និង681បាទចំនួន2ក្របនេះផងដែរបងប្អូនអាចយកគុណត្រឡប់ឬគុណវិច្រាស់គ្នាណាបាទយើងដាក់តិចតិចទៅសម្រាប់លេខ3ខ្ទង់បាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនធ្វើចែកជូនពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងបាទអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះហេងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនធ្វើបាទលើក្រោយទៀតបងប្អូនអាចតាមដានទស្សនានៅវីដេអូក្រោយទៀតណាបាទអញ្ចឹងយើងជួបគ្នាបាទនៅស្អែកបន្តទៀតបាទអរគុណច្រើន